បាទលោកនាងជាទីមេត្រីតំណាងអាយកាអមសាលាដំបងរាជធានីភ្នំពេញលោកសៀងសុកនៅថ្ងៃទី11ខែធ្នូនេះបានចេញដីកាកោះហៅលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិឲ្យចូលខ្លួនទៅបំភ្លឺនៅសាលាដំបងនៅថ្ងៃទី11ខែមករាឆ្នាំ2018គឺឆ្នាំក្រោយនេះហើយមួយខែក្រោយពីពេលនេះទៅដើម្បីបំភ្លឺលើសំណុំរឿងញុះញង់កងទ័ពឲ្យបះបោរប្រឆាំងរដ្ឋាភិបាលបាទនេះគឺជាបណ្ដឹងថ្មីមួយទៀតក្រៅពីលោកសំរងស៊ីកំពុងរងបណ្ដឹងជាច្រើនទៀតដែលលោកហ៊ុនសែននិងមន្ត្រីបកពួករបស់លោកជាច្រើនទៀតបានបណ្ដឹងប្រឆាំងនឹងលោកបន្តកន្ទុយគ្នាការកោះហៅលោកសំរងស៊ីនៅពេលនេះគឺតាមពាក្យបណ្ដឹងរបស់មេធាវីអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទដែលបានដាក់ពាក្យបណ្ដឹងលោកសំរងស៊ីទៅកាន់សាលាដំបងរាជធានីភ្នំពេញកាលពីព្រឹកថ្ងៃទី7ខែធ្នូឆ្នាំ2017ពាក់ព័ន្ធនឹងករណីញុះញង់កុំឲ្យកងទ័ពស្ដាប់តាមបញ្ជាការរបស់លោកហ៊ុនសែននៅក្នុងពាក្យបណ្ដឹងនោះគេបានសរសេរថាលោកសំរងស៊ីកាលពីដើមខែធ្នូឆ្នាំ2017បានញុះញង់ឲ្យកងកម្លាំងកុំស្ដាប់បញ្ជារបស់លោកហ៊ុនសែននិងបានប្រមាថថ្នាក់ដឹកនាំកងយុទ្ធពលខេមរៈភូមិន្ទព្រមទាំងធ្វើឲ្យខូចទឹកចិត្តកងទ័ពដែលប៉ះពាល់ដល់សន្តិសុខជាតិបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានការសម្ភាសផ្ទាល់មួយជាមួយលោកសំរងស៊ីពីទីក្រុងប៉ារីខ្ញុំបាទសូមជម្រាបសួរលោកសំរងស៊ីបាទលោកសុបាទបាទអរគុណលោកសំរងស៊ីលោកសំរងស៊ីបានធ្វើឲ្យកងទ័ពនឹងខូចចិត្តសម្បើមណាស់តើហើយលហូតដល់តែមានការប្តឹងហើយលោកចូលទៅកាន់តឡាការម្ដងទៀតផងមួយខែក្រោយនេះតើលោកបានធ្វើអ្វីខ្លះដែលធ្វើឲ្យកងទ័ពខូចចិត្តដល់ថ្នាក់នឹងរហូតដល់មានការប្តឹងផ្ដាល់ហើយតើលោកនឹងចូលខ្លួនទៅបំភ្លឺនៅឆ្នាំក្រោយនេះទេបាទមួយខែពីនេះទៅបាទគ្មានកងទ័ពណាខូចចិត្តទេពលទាហានខ្ញុំជឿថាពួកគាត់សบายចិត្តទៅវិញទេអ្នកដែលខូចចិត្តអ្នកនឹងខឹងខ្ញុំគឺមេតបខលខូចមេតបដែលជាដៃជើងលោកហ៊ុនសែនដែលគ្រប់គ្រងលោកហ៊ុនសែនផ្កាប់មកតែជនទាំងនោះគឺជាជនមួយត្រាប់តូចទេកងយុទ្ធពលខេមរៈភូមិន្ទកងកម្លាំងប្រដាប់អាវុធរាប់ម៉ឺនរាប់សែនគឺឈរខាងប្រជារាស្ត្រប្រជាពលរដ្ឋពីព្រោះពួកគាត់ក៏ចេញមកពីប្រជារាស្ត្រឪពុកម្ដាយបងប្អូនភរិយាកូនចៅពលទាហានទាំងនោះគឺនៅក្នុងជួរប្រជារាស្ត្រដូច្នេះខ្ញុំសូមអំពាវនាវឲ្យអំពាវនាវទៀតសូមបងប្អូនកងកម្លាំងប្រដាប់អាវុធក្មួយក្មួយទាហាននគរបាលសូមកុំស្ដាប់បញ្ជាមេតបប្រតិការមេតបខលខូចបើគេបញ្ជាឲ្យបងប្អូនខួយខួយបាញ់ប្រហារបាញ់រះសម្លាប់ប្រជាពលរដ្ឋស្រត្រង់ប្រជាពលរដ្ឋអត់មានខុសអីទេប្រជាពលរដ្ឋត្រង់តែប្រើសិទ្ធិរបស់ខ្លួនដូចមានចែងក្នុងរដ្ឋធម្មនុញ្ញសិទ្ធិសម្ដែងមតិសិទ្ធិធ្វើបាតកម្មដោយសន្តិវិធីអ្នកដែលបញ្ជាឲ្យបាញ់រះឲ្យសម្លាប់ប្រជាពលរដ្ឋនោះទេដែលជាជនអក្រក់ដែលជារំលោភជាអ្នករំលោភច្បាប់មិនមែនរំលោភច្បាប់ធម្មតាទេរំលោភច្បាប់កម្ពុជារំលោភរដ្ឋធម្មនុញ្ញដែលដល់សិទ្ធិធានាសិទ្ធិប្រជាប្រដ្ឋធ្វើបាតកម្មសម្ដែងមតិដោយសន្តិវិធីរឿងអីមិនអោយគេធ្វើរឿងអីទៅសម្លាប់គេបង្ក្រាបគេសម្លាប់គេអ្នកទាំងអស់នោះទេមេតបដែលប្រើអំណាចផ្ដាច់ការបម្រើហ៊ុនសែននោះទេដែលជាអ្នករំលោភច្បាប់ដូច្នេះខ្ញុំសូមអំពាវនាវឲ្យសូមអំពាវនាវទៀតហើយសូមបងប្អូនទាំងអស់ដែលមានក្រុមគ្រួសារមានសាច់ឈាមមានមិត្តភ័ក្តិនៅក្នុងជួរកងកម្លាំងប្រដាប់អាវុធសូមធ្វើសេចក្តីអំពាវនាវដូចខ្ញុំអញ្ចឹងទៅសូមកុំឲ្យខ្មែរសម្លាប់ខ្មែរសូមកុំឲ្យអ្នកមានកំភ្លើងមានអាវុធទៅសម្លាប់ខ្មែរដែលប្រជាពលរដ្ឋស្លូតត្រង់ខ្ញុំជឿថាប្រជាពលរដ្ឋខ្មែរដែលស្រឡាញ់ជាតិដែលស្រឡាញ់យុត្តិធម៌ដែលស្អប់ខ្ពើមអំពើហិង្សាមិនចង់ឲ្យឃើញខ្មែរសម្លាប់ខ្មែរហើយនឹងចង់លើកតម្កើងលទ្ធិប្រជាធិបតេយ្យចង់ឲ្យប្រជារាស្ត្រមានសិទ្ធិពេញលេញក្នុងការសម្ដែងមតិក្នុងការធ្វើបាតកម្មឲ្យសន្តិវិធីប្រជាពលរដ្ឋខ្មែរដែលមានចំនួនច្រើនលើសលប់គឺច្បាស់ជាគាំទ្រសេចក្តីអំពាវនាវរបស់ខ្ញុំនេះ
បាទខ្ញុំបាទមិនគួរសួរទេសំណួរនេះខ្ញុំដឹងតែប្រហែលជាអាដាមនឹងមិនចូលទៅឆ្លើយបំភ្លឺទេពីព្រោះថាមានរឿងកន្លងមកហើយដែលតឡាការកោះហៅលោកសំរងស៊ីលោកសំរងស៊ីមិនដែលចូលប៉ុន្តែយ៉ាងណាក៏ដោយចុះតើលោកនឹងចូលទេហើយមកដល់ពេលនេះបានលេខាកោះហៅហៅចូលទៅបំភ្លឺនឹងនៅហើយបើសិនជាបានឬមិនបានបើសិនជាបាននៅថ្ងៃក្រោយលោកនឹងចូលបំភ្លឺទេមួយខែក្រោយនេះបាទថ្ងៃទី11ខែមករាឆ្នាំ2018ចូលខ្ញុំសុខចិត្តយល់ព្រមចូលចូលទៅបំភ្លឺបិញចូលតាមរយៈ Skype តូលចូលតាមរយៈ computer ដោយខ្ញុំកំពុងតែជជែកជាមួយលោកជុនច័ន្ទបុតលោកជុនច័ន្ទបុតកំពុងសភាពខ្ញុំខ្ញុំឆ្លើយសំណួរលោកជុនច័ន្ទបុតដូច្នេះឲ្យចៅក្រមណានៅតុលាការណាពីព្រមពេញសួរខ្ញុំទៅខ្ញុំនឹងឆ្លើយតាមរយៈ computer ឬកញ្ចក់ computer ដោយយើងកំពុងតែធ្វើទៅវិញទៅមកនេះបាទអរគុណចំពោះការបកស្រាយនេះលោកបានមានប្រសាសន៍ថាតាមការពិតកងទ័ពដែលលោកបានអំពាវនាវថាកុំឲ្យសម្លាប់ប្រជាពលរដ្ឋហើយឲ្យងាកទៅប្រឆាំងនឹងមេដឹកនាំនឹងវិញនឹងគឺថាមិនខូចចិត្តទេតែខូចចិត្តតែមេទ័ពធំធំតើក្នុងចំណោមមេទ័ពធំធំតើមេទ័ពប្រមាណទៅដែលអាចខូចចិត្តហើយមេទ័ពប្រមាណទៅដែលអាចមិនខូចចិត្តទេគឺថាមានឆន្ទៈចង់បំរើប្រជាពលរដ្ឋមានឆន្ទៈចង់បំរើសេចក្តីស្មោះត្រង់យុត្តិធម៌ហើយនឹងការពៀផលប្រយោជន៍ប្រជាពលរដ្ឋដែរនោះបាទទីមួយខ្ញុំសូមបញ្ជាក់ខ្ញុំអត់មានអំពាវនាវឲ្យកងទ័ពប្រឆាំងរដ្ឋាភិបាលទេអត់មានឲ្យកងទ័ពណាទៅប្រើអំពើហិង្សាទៅលើថ្នាក់ដឹកនាំប្រទេសជាតិទេបាទខ្ញុំគ្រាន់តែសូមឲ្យកងទ័ពអភិក្រិតសូមឲ្យកងទ័ពកុំបាញ់សម្លាប់ប្រជារាស្ត្រពីព្រោះកងទ័ពនោះជាកងទ័ពប្រជារាស្ត្រមិនមែនកងទ័ពគណបកណាទេអញ្ចឹងហើយបានខ្ញុំស្កោតទោះមានមេទ័ពខ្លះដែលចិត្តស្និទ្ធជាមួយលោកហ៊ុនសែនថាកងទ័ពនឹងជាកងទ័ពគណបកប្រជាជននិយាយអញ្ចឹងផ្ដេសផ្ដាស់មែនទេកងទ័ពជាកងទ័ពជាតិការពារទឹកដីការពារផលប្រយោជន៍ជាតិការពារប្រជារាស្ត្រមិនមែនការពារហ៊ុនសែនមិនមែនការពារគណបកប្រជាជនទេអញ្ចឹងសូមបញ្ជាក់ខ្ញុំអំពាវនាវត្រង់តែសូមឲ្យប្រើអំពើហិង្សាឲ្យនៅអភិត្រិតកំបញ្ញសម្រាប់ប្រជារាស្ត្រខ្ញុំអំពាវនាវបែបហ្នឹងអន្តរជាតិអ្នកប្រជាធិបតេយ្យគេគ្រប់គ្រងគេគ្រប់គ្រងអ្នកដែលអំពាវនាវកុំឲ្យប្រើអំពើហិង្សាកុំឲ្យសម្លាប់ប្រជារាស្ត្រនេះជាការអំពាវនាវត្រឹមត្រូវប៉ុន្តែខ្ញុំអត់មានអំពាវនាវថាឲ្យទៅធ្វើរដ្ឋប្រហារឲ្យទៅវាយប្រហាររដ្ឋាភិបាលទេអត់ទេទី1ទី2ខ្ញុំសូមអំពាវនាវថាសូមឲ្យកងទ័ពនៅអភិត្រិតកងទ័ពបងប្អូនកូនក្មួយធ្វើជាទាហានធ្វើជាកងកម្លាំងប្រដាប់អាវុធនេះបងប្អូនកូនក្មួយទទួលប្រាក់ខែនេះមកពីថវិកាជាតិប្រាក់ខែនេះលុយនេះគឺបានមកពីញើសឈាមប្រជារាស្ត្រខ្មែរបានមកពីប្រាក់ចំណូលគ្រប់គ្រងទ្រព្យសម្បត្តិជាតិនៃប្រទេសយើងទាំងអស់គ្នាដូច្នេះបងប្អូនត្រូវបំរើជាតិប្រទេសជាតិដែលផ្ដល់ប្រាក់ខែប្រាក់ពីវត្តចិញ្ចឹមបងប្អូនរាល់ថ្ងៃមិនមែនហ៊ុនសែនជាអ្នកចិញ្ចឹមបងប្អូនទេមិនមែនទាបាញ់ទេមិនមែនពលសរឿនទេមិនមែនគុណគីមទេជាប្រជារាស្ត្រញើសឈាមប្រជារាស្ត្របងប្អូនត្រូវតែបំរើឯកាភាពប្រជារាស្ត្រហើយបើគេបញ្ជាបងប្អូនឲ្យសម្លាប់ប្រជារាស្ត្របងប្អូនរឿងអីទៅតាមបញ្ជាប្រៃផ្សាយសម្លាប់ប្រជារាស្ត្រសាច់ឈាមយើងមិនក៏ទៅសម្លាប់ខ្មែរគ្នាឯងក្រំតែបងប្អូននៅស្ងៀមថាខ្ញុំជាខ្មែរខ្ញុំមិនអាចសម្លាប់ខ្មែរដូចគ្នាបានទេខ្ញុំអភិក្រិតខ្ញុំអត់បាញ់ទេបាញ់ប្រជារាស្ត្រក៏ខ្ញុំអត់បាញ់បាញ់អាណាក៏ខ្ញុំអត់បាញ់បើបាញ់សត្រូវឈ្លានពានទឹកដីបើយកកងទ័ពទៅការពារប្រមទល់ដែរទុកទល់ជាមួយសត្រូវបរទេសឈ្លានពាននឹងបានប្រើអំពើហិង្សាបានប្រើអាវុធចោលប៉ិនរឿងអីទៅប្រើអាវុធមកសម្លាប់ខ្មែរគ្នាឯងខ្ញុំសូមអំពាវនាវតែប៉ុណ្ណឹងប៉ិនឆ្លើយទៅសំណួរលោកជនចាំគាត់ខ្ញុំជឿថាអ្នកដែលដាច់ញាកាប់មុខថាការពារហ៊ុនសែនដាច់ខាត់ណាមួយតំបន់ស្វាទីគ្មាននរណាទៅល្ងង់ដឹងថាហ៊ុនសែនអស់លក្ខគ្មាននរណាទៅល្ងង់ទៅស្លាប់ជំនួសហ៊ុនសែនយកទ្រូងទៅពាំងការពារហ៊ុនសែនទៅភ្ជាប់វាសនារបស់ខ្លួនជាមួយវាសនាហ៊ុនសែនដឹងថាហ៊ុនសែនអស់ហើយអនាគតអស់លក្ខអីហើយអញ្ចឹងគេគ្រាន់តែចែកអេងអានអញ្ចឹងទេថ្នាក់លើមកតំបន់ស្វានោះទេតែពលទាហាននាយទាហានមួយចំនួនច្រើនលើសលប់ខ្ញុំជឿថានឹងធ្វើតាមអ្វីដែលប្រជារាស្ត្រខ្មែរអំពាវនាវថាសុំកុំឲ្យខ្មែរសម្លាប់ខ្មែរ
បាទអរគុណលោកសំរងស៊ីខ្ញុំងាកទៅរឿងតាក់ទងទៅនឹងការដែលមានមនុស្សនៅក្នុងគណៈបកប្រជាជនកម្ពុជាគ្រប់គ្រងគណៈបកសង្គ្រោះជាតិនេះបន្តទៀតពីព្រោះថាខ្ញុំធ្លាប់សម្ភាសទាំងលោកសំរងស៊ីធ្លាប់សម្ភាសទាំងលោកកឹមសុខាញឹកញយណាមានម្ដងនោះប្រហែលជាម្ដុំ2ឆ្នាំហើយខ្ញុំប្រហែលជាមិនបើសិនជាខ្ញុំមិនច្រឡំទេមុនការសម្ភាសជាមួយនឹងលោកកឹមសុខាគាត់ខ្សឹបប្រាប់ខ្ញុំថាលោកសខេងនៅខាងគាត់ហេតុអីបានគាត់ប្រាប់ចឹងគាត់ថាលោកសខេងបានខ្សឹបប្រាប់គាត់ថាធ្វើយ៉ាងណាឲ្យតែម្នាក់នោះគេសប្បាយចិត្តសិនទៅហើយងាយដោះស្រាយឲ្យម្នាក់នោះដែលលោកសខេងដែលលោកកឹមសុខាខ្សឹបថាខ្សឹបប្រាប់គាត់នឹងគឺសំដៅទៅលោកហ៊ុនសែននឹងតែម្ដងខ្ញុំក៏មិនដែលហ៊ានបញ្ចេញជាសាធារណៈដែរអ្វីដែលលោកកឹមសុខាប្រាប់ខ្ញុំនេះពីព្រោះខ្ញុំគិតថាអាចជារឿងសម្ងាត់ជារឿងផ្ទៃក្នុងនយោបាយក៏ប៉ុន្តែថ្មីៗនេះខ្ញុំឃើញលោកសំរិទ្ធីផុសនៅលើបណ្ដាញសង្គម Facebook លោកសំរិទ្ធីមានប្រសាសន៍ស្ដៀងគ្នានឹងដែរថានៅពេលដែលមានកិច្ចប្រជុំធំអីគឺលោកសខេងហ្នឹងនិយាយភាសាផ្លូវការទេក៏ប៉ុន្តែនៅពេលដែលដើរចេញពីកិច្ចប្រជុំធំមកដើរចេញពីកាមេរ៉ាថតអីមកគឺថាលោកសខេងហ្នឹងគឺថាតែងតែបានខ្សឹបប្រាប់តែងតែបានទំនាក់ទំនងក្រៅផ្លូវការហ្នឹងហាក់ដូចជាមានការប្រេះឆាជាមួយនឹងលោកហ៊ុនសែនហាក់ដូចជាមានសមានចិត្តមកលើខាងគណៈបកសង្គ្រោះជាតិតើលោកសំរងស៊ីអាចបញ្ជាក់បន្ថែមទៀតទេថាតើនៅក្នុងផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជានឹងមាននិន្នាការបែកឆ្វេងពីលោកសំពីលោកហ៊ុនសែននឹងបែបណាខ្លះបាទក្រៅតែពីលោកសខេងខ្ញុំជឿថានៅក្នុងជួរគណៈបកប្រជាជនកម្ពុជាមានអ្នកទទួលខុសត្រូវនិយាយឲ្យត្រង់ទៅគឺអ្នកដែលស្រឡាញ់ជាតិមានឧត្តមគតិមិនខុសពីរូបខ្ញុំមិនខុសពីលោកជនច័ន្ទបុត្រមិនខុសពីខ្មែរនិស័យអាជីវកម្មទេហើយគេទទួលខុសត្រូវគេយល់ឃើញថាមិនត្រូវធ្វើជ្រុលពេកមិនត្រូវធ្វើហួសហេតុគេព្រួយបារម្ភឃើញលោកហ៊ុនសែនដឹកនាំគណៈបកប្រជាជនឲ្យដឹកនាំប្រទេសរបៀបនេះកាន់តែជ្រុលហួសហេតុឥឡូវឃើញប្រតិកម្មពីពិភពលោកទាំងមូលគេកោតទោសគេមិនត្រឹមតែកោតទោសទេគេចាប់ផ្ដើមដាក់ទណ្ឌកម្មឲ្យទណ្ឌកម្មនឹងកាន់តែខ្លាំងឡើងខ្លាំងខ្លាំងឡើងកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅដូច្នេះអ្នកទាំងអស់នោះគេបានជួបជាមួយថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិហើយជួបជាមួយស្ថានទូតនិយាយឲ្យចំទៅមានស្ថានទូតអាមេរិកមានអីហ្នឹងបានទទួលព័ត៌មានថាគេសោកស្ដាយសោកស្ដាយឃើញលោកហ៊ុនសែនគាត់ជ្រុលនិយមជ្រុលពោះហេតុគេមិនចង់ឲ្យមានវិបត្តិនៅក្នុងសង្គមទេគេថាខ្មែរហើយខ្មែរទៅចែកគ្នាបានអញ្ចឹងហើយបាទខ្ញុំសូមអំពាវនាវឲ្យបងប្អូននៅក្នុងជួរគណៈបកប្រជាជនយើងទៅចែកគ្នាបានយើងធ្វើម៉េចឲ្យខ្មែរបានសុខឲ្យគេគោរពយើងឥឡូវនេះអន្តរជាតិបរទេសគេមើលងាយយើងដោយសារថាលោកហ៊ុនសែនប្រេងផ្សៃគេថារដ្ឋាភិបាលអីក៏ប្រេងផ្សៃអ្នកដឹកនាំប្រទេសអីក៏ប្រេងផ្សៃម្ល៉េះអញ្ចឹងសូមឲ្យបងប្អូននៅក្នុងជួរគណៈបកប្រជាជនយើងតម្រង់ផ្លូវឲ្យលោកហ៊ុនសែនដើរផ្លូវត្រជាក់ផ្លូវកណ្ដាលកុំឲ្យធ្វើជ្រុលពេកកុំឲ្យគេប្រតិកម្មកុំឲ្យគេមើលងាយកុំឲ្យគេដាក់ទណ្ឌកម្មកុំឲ្យគេធ្វើឲ្យយើងនឹងជួបការពិបាកលោកហ៊ុនសែនក៏អភិបាកទេខ្លួនគាត់ក៏មានលុយគ្រប់គ្រាន់ហើយប៉ិនប្រជារាស្ត្រប្រជារាស្ត្រសាមញ្ញប្រជារាស្ត្រតូចតាចបើគេដាក់ទណ្ឌកម្មយើងទៅយើងជួនកាលអាចជួបការលំបាកអញ្ចឹងយើងត្រូវជៀសវាងរក្សាគេឈ្មោះយើងឲ្យគេគោរពយើងឲ្យគេឲ្យតម្លៃមកយើងឲ្យគេផ្ដល់ជំនួយមកយើងកាន់តែច្រើនឡើងថែមទៀតកុំឲ្យគេគម្រាមកាត់ជំនួយកាត់អីដោយសារតែលោកហ៊ុនសែននេះគាត់ធ្វើជ្រុលពេកអញ្ចឹងហើយបានខ្ញុំសូមបញ្ជាក់ថាខ្ញុំមានជំនឿថាខ្មែរនិងខ្មែរនិយាយគ្នាបានក្នុងជួរគណៈបកប្រជាជនខ្ញុំមានធ្លាប់មានដៃគូធ្លាប់ទៅជែកគ្នាដែលខ្ញុំគោរពដែលខ្ញុំអាចជឿជាក់បានបាទអរគុណខ្ញុំបាទក៏នឹងមិនសួរថាតើលោកធ្លាប់ជួបអ្នកណាខ្លះនៅក្នុងគណៈបកប្រជាជនកម្ពុជាទេលើកលែងតែខ្ញុំបាទបញ្ចេញឈ្មោះចំលោកសខេងពីព្រោះថាលោកសំរងស៊ីខ្លួនឯងបានផុសនៅលើបណ្ដាញសង្គម Facebook របស់លោកហើយបញ្ចេញឈ្មោះលោកសខេងនឹងតែម្ដងបាទឥឡូវនេះបាទមួយចាំខ្ញុំបានជួបសម្ដេចជាស៊ីមមុននឹងសម្ដេចជាស៊ីមទទួលអនិច្ចកម្មខ្ញុំបានទៅគោរពលោកបានទៅសួរសុខទុក្ខសម្ដែងការគោរពផ្ដល់តម្លៃជូនលោកហើយលោកបានផ្ដាំផ្ញើខ្ញុំច្រើន
đâm theo sản phẩm chia sim hai miền đồng nai cả nắp bạc chia cho nơi trung bình theo tên sản phẩm chia sim đâm theo tha ở ruộng ruộng kia xong ở khmer để chia cho mỗi khmer đôi chân này hôn xa nơi của công tài phơi đi cứ tươi sở lạc đi bằng đầm sản phẩm chia sim sản phẩm chia sim kia và thiên cả nắp bạc chia cho cao và chia cao thì lúc nơi ruộng trong cửa rút quận hai bởi nó là cửa rút sản phẩm chia sim đôi phim ở cửa rút khi ông chưa tham mà dừng nâng đi dây phía bán rộng đồng nọc say để chụp cuộc bị bắt là vô bài sắp khai dương thương mệnh ơi và tiết kiệm dương bán nâng khung vũng mà dừng chắc đây khía có sao và tiết chụp bụi khía bạn lúc hát đôi chị đăng rương cho anh bị khang cả nạ bạc bà chí chôn cảm bà chí lúc lúc đi dụ rõ mặt rây hôn xa em khuôn này bà tôi thà nâng bà to càng ẩm nai bì bây ẩn nạ to từ tiết ta lúc សមនសីអាចដឹងទេក្រៅតែពីលោកហ៊ុនសែនតើអ្នកណាមួយអ្នកណាខ្លះទៀតដែរដែលអាចមានសមត្ថភាពធ្វើជានាយករដ្ឋមន្ត្រីដឹកនាំគណៈបកប្រជាជនកម្ពុជាផងដឹកនាំរដ្ឋាភិបាលផងក្រៅពីលោកហ៊ុនសែនបាទអ្វីដែលលោកហ៊ុនសែនអះអាងនេះគឺជាការមើលងាយមើលងាយគណៈបកប្រជាជនកម្ពុជាដែលខ្ញុំទទួលស្គាល់ថាមានអ្នកចេះដឹងអ្នកស្រឡាញ់ជាតិច្រើនអ្នកមានសមត្ថភាពច្រើនគាត់ថាអត់មានទេមានតែគាត់ម្នាក់ឯង ចិត្តគាត់មើលងាយសហការីគាត់ក្នុងជួរគណៈបកប្រជាជនតែនេះពីនេះទៅទៀតគាត់មើលងាយបជារៀនខ្មែរ15លានអ្នកដល់5លានអ្នកហ្នឹងក៏មានអ្នកចេះដឹងយ៉ាងតិចហ្នឹងក៏ចេះដឹងស្មើគាត់អ្នកដែលមានបទពិសោធន៍បទពិសោធន៍ខាងល្អដែលមានបទពិសោធន៍សម្រាប់គេបទពិសោធន៍បំផ្លាញជាតិបទពិសោធន៍បំរើយួនបទពិសោធន៍កាត់ព្រៃឈើបទពិសោធន៍ទុកលុយយើងអត់ត្រូវការទេបទពិសោធន៍ហ្នឹងណាហ៊ុនសែនគាត់មានបទពិសោធន៍ហ្នឹង 7 ឆ្នាំហើយយើងអត់ត្រូវការទេប៉ិនបើជំនាញចំណេះសមត្ថភាពបច្ចេកទេសខ្ញុំជឿថាមានគេចេះដឹងជាលោកហ៊ុនសែនច្រើនមិនក៏មិនអោយចម្លែងទេផងមិនក៏ប្រកែកចេះតែហ៊ុនសែនម្នាក់ឯងគ្រួសារហ៊ុនសែនតែមួយហ្នឹងចុះខ្មែរដល់5លានគេអត់ដល់គាត់ទេអញ្ចឹងជាការមើលងាយបច្ចេកទេសខ្មែរខ្ញុំជឿថាបច្ចេកទេសខ្មែរមិនអាចទទួលយកបានទេបងប្អូនបាទ លោកសំរិទ្ធីលោកតែងតែប្រកាសថារដ្ឋាភិបាលបច្ចុប្បន្ននេះគឺក្រោយតែពេលការរំលាយគណៈបកសង្គ្រោះជាតិទៅសភានឹងអាចមិនស្របច្បាប់រដ្ឋាភិបាលនឹងមិនស្របច្បាប់អីជាដើមហើយលោកពេលនេះចេញមុខត្រង់តែម្ដងក្នុងការដឹកនាំបាតកម្មបើលោកមិនចេញមុខផ្ទាល់ទេក៏ខាងគណៈបក សង្គ្រោះជាតិនឹងតំណាងរាស្ត្រក្តីឬមួយក៏អនុប្រធានគណៈបក្សសង្គ្រោះជាតិក្តីនឹងគឺថាចេញមុខធ្វើបាតកម្មដោយថ្មីថ្មីនេះខ្ញុំបានទៅប្រទេសអូស្ត្រាលីដើម្បីទៅរៀបការអំពីបាតកម្មនៅឯទីក្រុងកង់វេរ៉ានៃប្រទេសអូស្ត្រាលីនឹងមានអ្នកស្រីមូសុខួរដែលជាអនុប្រធានគណៈបក្សជាដើមម្សិលមិញនេះនៅមុខសេតវិមាននៅរដ្ឋធានីវ៉ាស៊ីនតោនលោកអេងឆៃអៀងក៏ចេញមុខដឹកនាំធ្វើបាតកម្មអីជាដើមប្រឆាំងនឹងរដ្ឋា
មត្រួតរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកុំឲ្យទទួលស្គាល់ការបោះឆ្នោតប្រសិនបើមានការបោះឆ្នោតដោយមិនមានការចូលរួមរបស់គណៈបកសង្គ្រោះជាតិក្តីដូច្នេះទាំងអស់គ្នានឹងគឺសម្លឹងមើលឃើញរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងគឺថាមិនស្របច្បាប់ហើយតើបើសិនជាមើលឃើញថាមិនស្របច្បាប់បែបនេះក្រៅតែពីការធ្វើបាតកម្មនៅតាមប្រទេសនានានឹងតើគណៈបកសង្គ្រោះជាតិមានលោកសំរៀងស៊ីក្តីនឹងតើអាចនឹងស្នើទៅអង្គការសហប្រជាជាតិដើម្បីទុកអាសនៈរបស់ប្រទេសកម្ពុជាដែលក្តោបក្តាប់ដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរដ្ឋាភិបាលលោកហ៊ុនសែនដែលថាមិនស្របច្បាប់នឹងទុកឲ្យនៅទំនេរឬមួយក៏ស្នើឲ្យមកខាងគណៈបកសង្គ្រោះជាតិដោយគណៈបកសង្គ្រោះជាតិបង្កើតរដ្ឋាភិបាលក្រៅប្រទេសអីដែរទេបាទយើងត្រូវបែងចែកដំណាក់កាលទី2ដំណាក់កាលផ្នែកទី1គឺដំណាក់កាលឥឡូវរហូតទៅដល់ការបោះឆ្នោតឆ្នាំ2018បាទដំណាក់កាលឥឡូវនេះគឺរដ្ឋាភិបាលលោកហ៊ុនសែនយើងចាប់ផ្ដើមហៅថារបបលោកហ៊ុនសែនគឺបាត់បង់ភាពស្របច្បាប់ពាក់កណ្ដាលដោយសាររដ្ឋសភាបាត់បង់ភាពស្របច្បាប់ហើយរដ្ឋសភាត្រូវតែមានតំណាងរាស្ត្រយ៉ាងតិច120រូប
away the mean chai, mitra set subway can over top of money, chai har of the tier, mean, the nagi, yantic, muroi, mapayru. But muroi mapayru, lentil year, the nagi, stop swap. The nagi, pink set. The nagi, that on the rack chip, the tool squat, touch it, the nang, but you need to come out with the cup. បាទឥឡូវនេះមានត្រាចិត្តសពមួយនឹងចែងថាតំណាងរាស្ត្រដែលត្រូវការបោះឆ្នោតដោយប្រជាពលរដ្ឋបោះឆ្នោតគ្រប់ស្រោចច្បាប់បាទបាទឥឡូវនេះនៅរដ្ឋសភាតំណាងរាស្ត្រដែលមានលក្ខណៈពេញលਿੰងស្របច្បាប់ដែលគេទទួលស្គាល់ទាំងពិភពលោកទាំងមូលគឺនៅសល់តែ60%រូបទេដែលមកពីគណៈបកប្រជាជនកម្ពុជាតំណាងរាស្ត្រស្របច្បាប់តំណាងរាស្ត្រពេញសិទ្ធិដែលអន្តរជាតិទទួលស្គាល់ 55%ទៅប្រកាសរំលាយគណៈបកសង្គ្រោះជាតិហើយតំណាងរាស្ត្រដែលមកពីគណៈបកតូចតូចអីហ៊ុនស៊ីបិចអីដែលលោកហ៊ុនសែនយកអសរៈពីគណៈបកសង្គ្រោះជាតិយកទៅចែកគណៈបកតូចតូចផ្សេងផ្សេងទៀតនោះគេអត់ឲ្យតម្លៃទេគេអត់ទទួលស្គាល់ទេពីព្រោះបោះឆ្នោតរើសតំណាងរាស្ត្រតបប្រជារាស្ត្រអ្នករើសគេមិនមែនយក ដំណែងតំណាងរាស្ត្រយកទៅចែកឲ្យអ្នកដទៃទៀតដោយយកសក្រមយកទៅចែកណាយកទៅចែកសក្រមថ្មីថ្មីណាពេញចិត្តធ្វើឲ្យហ៊ុនសែនពេញចិត្តគេចែកសក្រមចែកសក្រមចែកទៅប៉ុន្តែមិនមែនអាចយកកៅអីតំណាងរាស្ត្រនៃប្រជារាស្ត្រផ្ដល់ឲ្យយកទៅចែកឬចែកសក្រមទេអញ្ចឹងអន្តរជាតិជាពិសេស IPU សហភាព គេនៅតែទទួលស្គាល់តំណាងរាស្ត្រ50%មកពីគណៈបកសង្គ្រោះជាតិគេអត់ទទួលស្គាល់ទេឯតំណាងរាស្ត្រក្រោយឯដែលហ៊ុនសែនយកតំណែងសង្គ្រោះជាតិយកទៅចែកឲ្យគេអត់ទទួលស្គាល់ទេគេនៅតែទទួលស្គាល់ហើយខ្ញុំតំណាក់តំណងជាមួយគេជានិច្ចគេថាគេនៅតែព្យាយាមគេនៅតែខំប្រឹងប្រែងផ្ដល់តំណែងនឹងស្របច្បាប់ឲ្យគេទទួលស្គាល់ឲ្យហ៊ុនសែននឹងបបកថាប្រគល់តំណែងនឹងឲ្យមកគណៈបកសង្គ្រោះជាតិវិញឲ្យព្រះមហាក្សត្រឲ
មកពី173ប្រទេសគឺ IPU នឹងតំណាងឲ្យរដ្ឋសភាទាំងអស់ក្នុងពិភពលោកហើយរដ្ឋសភាទាំងអស់គេទទួលស្គាល់តំណាងរាស55រូបមកពីគណៈបក្សសង្គ្រោះជាតិអញ្ចឹងសភាសព្វថ្ងៃនេះបាត់បង់ភាពស្របច្បាប់ហើយនៅប្រទេសកម្ពុជាគឺបាត់បង់លក្ខណៈជាធម្មនុញ្ញអត់មានធម្មនុញ្ញភាពហើយគឺវាផ្ទុយពីមាត្រា76នៃរដ្ឋធម្មនុញ្ញអញ្ចឹងវាអត់មានភាពស្របច្បាប់ហើយរដ្ឋសភាសព្វថ្ងៃហើយអន្តរជាតិគឺគេអត់ទទួលស្គាល់ទៀតពីព្រោះអត់មិនមែនជាតំណាងរាស្ត្រជាប់ឆ្នោតដោយតំណាងរាស្ត្រមកពីគណៈបកប្រជាជនកម្ពុជាអត់មានប្រែប្រួលទេប៉ុន្តែមកពីគណៈបកសង្គ្រោះជាតិដែលគេលុបឈ្មោះគេដកតំណែងយកទៅចែកគណៈបកផ្សេងនិងអន្តរជាតិអត់ទទួលស្គាល់ទេអញ្ចឹងរដ្ឋាភិបាលរបបលោកហ៊ុនសែននេះបាត់បង់ភាពស្របច្បាប់ពាក់កណ្ដាលហើយដោយសារតែរដ្ឋសភាមិនស្របច្បាប់ទៀតរដ្ឋាភិបាលនៅតែដំណើរការទៅប៉ុន្តែមិនអាចធ្វើសេចក្តីសម្រេចអ្វីដែលទៀមទាឲ្យមានការគ្រប់គ្រងពីរដ្ឋសភាឲ្យមានការអនុម័តពីរដ្ឋសភាដូចជាការខ្ចីលុយទៀតការរដ្ឋសភាបោះឆ្នោតអនុម័តថវិកាជាតិសម្រាប់ឆ្នាំ2018ក្នុងនោះគឺរដ្ឋសភាអនុញ្ញាតឲ្យរដ្ឋាភិបាលលោកហ៊ុនសែនខ្ចីលុយពីអន្តរជាតិ1000លានដុល្លារ1000លានដុល្លារបើរដ្ឋសភាស្របច្បាប់អានោះរដ្ឋាភិបាលហ៊ុនសែនអាចខ្ចីលុយគេ1000លានដុល្លារបានប៉ុន្តែរដ្ឋសភាឥឡូវវាអត់ស្របច្បាប់ហើយរដ្ឋធម្មនុញ្ញក៏បានចែងថារាល់ការខ្ចីលុយពីបរទេសត្រូវតែរដ្ឋសភាអនុម័តយល់ព្រមប៉ុន្តែតើតរដ្ឋសភានឹងស្របច្បាប់ខ្លួនឯងដែររដ្ឋសភាអត់ស្របច្បាប់ស្របសភាលេងសើចពីសពថ្ងៃទៅគ្រប់គ្រងអាការខ្ចីលុយគេឲ្យហ៊ុនសែនខ្ចីលុយគេរដ្ឋាភិបាលខ្ចីលុយគេមិនអាចយកជាការបានទេដូចជាប្រទេសណាស្ថាប័នណាដែលឲ្យរដ្ឋាភិបាលហ៊ុនសែនខ្ចីលុយដោយគ្មានការយល់ព្រមពីរដ្ឋសភាស្របច្បាប់លុយនឹងទុកជាអាសាបងទៅយើងមិនចាំបាច់សោកទេព្រោះហ៊ុនសែនខ្ចីលុយគេនឹងខុសច្បាប់នឹងដំណាក់ដំណាក់កាលទី1ហ្នឹងទីនឹងទៅដល់ថ្ងៃបោះឆ្នោតឆ្នាំ2018ដល់ថ្ងៃបោះឆ្នោតឆ្នាំ2018អបមាខ្ញុំថាអបមាណាបើលោកហ៊ុនសែនគាត់នៅតែរឹងតឹងបាត់រៀបចំការបោះឆ្នោតលេងសើចដោយគ្មានការចូលរួមពីគណៈបក្សសង្គ្រោះជាតិណាការបោះឆ្នោតបែបហ្នឹងអត់មានអ្នកណាទទួលស្គាល់ទេលទ្ធផលនៃការបោះឆ្នោតបែបហ្នឹងអត់មានអ្នកណាទទួលស្គាល់ទេ
រដ្ឋាភិបាលណាដែលចេញមកពីការបោះឆ្នោតបែបហ្នឹងក៏អត់មាននរណាទទួលស្គាល់ដែរពេលនោះរដ្ឋាភិបាលហ៊ុនសែនណានឹងបាត់បង់ភាពស្របច្បាប់របស់ខ្លួន 100% ឥឡូវបាត់បង់ 50% ហើយតែទៅដល់ខែបោះឆ្នោតបើគ្មានគណៈបក្សសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតនោះទេរដ្ឋាភិបាលហ៊ុនសែននឹងបាត់បង់ភាពស្របច្បាប់របស់ខ្លួន 100% ពីព្រោះពេលហ្នឹងទាំងរដ្ឋសភាក៏អត់មានភាពស្របច្បាប់ទាំងរដ្ឋាភិបាលក៏បាត់បង់ចាប់អាណត្តិក៏បាត់បង់ភាពស្របច្បាប់ដែរពេលនោះយើងត្រូវគិតឡើងវិញពីព្រោះអត់មាននរណាមានលក្ខណៈពេញលេញតំណាងឲ្យប្រទេសកម្ពុជានៅអង្គការសហភាពជាតិទេរដ្ឋាភិបាលហ៊ុនសែនដូចខ្ញុំនិយាយបាញ់មិញបាត់បង់ភាពស្របច្បាប់ហើយមិនអាចដំណើរប្រទេសកម្ពុជាទេប៉ុន្តែយើងក៏មិនចង់ឲ្យកៅអីនៅអង្គការសហភាពជាតិដំណេកដែរយើងត្រូវរករូបមន្តថានរណាអាចដំណើរឲ្យប្រទេសជាតិយើងទាំងមូលគណៈបក្សសង្គ្រោះជាតិយ៉ាងហោចណាស់ក៏ពាក់កដាលនគរដែរពាក់កដាលនគរជាតិមិនដឹងជាតែដោចិត្តឬមួយមានការប្រែប្រួលយ៉ាងម៉េចយើងអត់ដឹងទេតែយើងក៏អាចទៀងទាថាយើងតំណាងប្រទេសកម្ពុជាពាក់កណ្ដាលនគរហើយដូចទីមិនលួចបន្លំស្រុកឆ្នោតតាំងពី2013គឺយើងអាចតំណាងមកតេជៈច្រើននៃប្រជារាស្ត្រខ្មែរទាំងមូលពេលហ្នឹងយើងត្រូវគិតគូររករូបមន្តណាមួយទៀតដើម្បីឲ្យគណៈបក្សសង្គ្រោះជាតិចេញមកដើរតួជាតំណាងប្រជារាស្ត្រខ្មែរបាទអគុណលោកសំរងស៊ីនិយាយដល់អ្នកដែលគ្រប់គ្រងពាក់កណ្ដាលនគររបស់គណៈបក្សសង្គ្រោះជាតិដែលលោកទើបមានប្រសាសន៍នេះនៅពេលដែលគណៈបក្សសង្គ្រោះជាតិត្រូវតុលាការកំពូលចេញដីការរំលាយចោលនៅពេលដែលថ្នាក់ដឹកនាំត្រូវគណៈបក្សត្រូវលោកសហតហ៊ុនសែនចាប់ដាក់ពន្ធនាគារថ្នាក់ដឹកនាំមួយទៀតត្រូវបង្ខំចិត្តលាលែងហើយនិរទេសខ្លួនដូចជាលោកសំរងស៊ីជាដើមមន្ត្រីជាន់ខ្ពស់របស់គណៈបក្សក៏ត្រូវគេចខ្លួនមួយរយៈដើម្បីសេរីភាពរបស់ខ្លួនក្នុងការធ្វើនយោបាយជាដើមតើអ្នកគ្រប់គ្រងកលាស់ប្រទេសនោះតើពួកគាត់ត្រូវប្រកាន់អេរីយ៉ាបត់បែបណាត្រូវមានការអត់ធ្មត់បែបណាឬមួយត្រូវងើបតវ៉ាបែបណាលោកសំរងស៊ីជាបឋមខ្ញុំសូមសម្ដែងការគោរពអបិដងចិត្តការកោតសរសើរយ៉ាងស្មោះស្ម័គ្រពីបំផុតចំពោះបងប្អូនដែលជាអ្នកជាប់ឆ្នោតដែលប្រជារាស្ត្របោះឆ្នោតឲ្យកាលពីការបោះឆ្នោតឃុំសង្កាត់កន្លងទៅនេះជាង 5,000 អ្នកដែលបានជាប់ឆ្នោតក្រុមផ្នែកគណៈបក្សសង្គ្រោះជាតិទោះជាលោកហ៊ុនសែនអំពាវនាវអូសទាញសំឡុតទីងឲ្យទៅចុះចូលគាត់តែតិចណាស់មិនដល់ 10% ទេ 5% 10% ហើយ 5% 10% ហ្នឹងទៅគេបង្ខំដោយគ្នាបារម្ភពីសុខភាពពីរហូតដល់អាយុជីវិតបានគ្នាបង្ខំចិត្តទៅចុះចូលគណៈបក្សប្រជាជនតែ 5% 10% ប៉ុន្តែ 5% 10% ហ្នឹងការចុះចូលគណៈបក្សតែបកប្រជាជនក៏មិនអាចយកជាការបានដែរតាមផ្លូវច្បាប់អ្វីដែលធ្វើឡើងក្រោមការបង្ខំគឺមិនអាចយកជាការបានទេអញ្ចឹងមានន័យថាស្ទើរតែទាំងអស់ទាំងមូលគណៈបក្សសង្គ្រោះជាតិនៅរឿងមមរចនាសម្ព័ន្ធគណៈបក្សសង្គ្រោះជាតិនៅមូលដ្ឋានគឺរឿងមមគឺស្មោះត្រង់ជាមួយប្រជារាស្ត្រយើងទទួលសម្លេងគឺទទួលការគាំទ្រទទួលការទុកចិត្តពីប្រជារាស្ត្រយើងត្រូវតែការពារប្រជារាស្ត្រយើងមិនត្រូវលក់ខ្លួនលក់ឧត្តមគតិយើងឲ្យអ្នកកាន់អំណាចបាច់ការដោយសពថ្ងៃទីអញ្ចឹងខ្ញុំជឿជាក់ថាគណៈបក្សសង្គ្រោះជាតិគេរំលាយតែនៅលើក្រដាសទេតែរចនាសម្ព័ន្ធរបស់យើងទោះជាយើងមិនធ្វើសកម្មភាពក៏រចនាសម្ព័ន្ធយើងគឺនៅរស់រវើកក្នុងចិត្តយើងអញ្ចឹងយើងអាចងើបពេលណាក៏បានពេលណាអន្តរជាតិដាក់សម្ពាធពេលណាមានដំណោះស្រាយនយោបាយតែ2-3ខែមុនខែបោះឆ្នោតគឺយើងងើបឡើងវិញយើងធ្វើសកម្មភាពឡើងវិញហើយយើងនឹងទទួលជ័យជំនះជាពុំខានពីព្រោះកត្តាដែលសំខាន់គឺការគ្រប់គ្រងពីប្រជារាស្ត្រឃើញហ៊ុនសែនធ្វើបាបយើងរឹងមាំយើងស្មោះត្រង់ប្រជារាស្ត្ររឹតតែគ្រប់គ្រងយើងខាងទៀតកាលពី2013ខ្ញុំថាពាក់កណ្ដាលនគរខ្ញុំថាឥឡូវនេះមិនមែនពាក់កណ្ដាលនគរទេ70-80នគរហើយភាគរយនៃនគរហើយដែលគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិពីព្រោះឃើញថាហ៊ុនសែនធ្វើកាត់តាអាក្រក់ហើយគណៈបក្សសង្គ្រោះជាតិនៅតែស្មោះត្រង់ជាមួយប្រទេសជាតិជានិច្ចហើយគេស្អប់ធ្វើណាស់អំពើហិង្សាការគម្រាមកំហែងចង់បាញ់សម្លាប់ប្រជារាស្ត្រមិនឲ្យគេសម្ដែងទឹកចិត្តមតិរបស់គេនេះគឺគេស្អប់របបលោកហ៊ុនសែនកាន់តែខ្លាំងឡើងអញ្ចឹងខ្ញុំសូមឲ្យបងប្អូននៅស្ងាត់ស្ងៀមសិនពេលវេលាជិតមកដល់ហើយដល់ទណ្ឌកម្មពីអន្តរជាតិសម្ពាធពីគៀបសង្កត់ឲ្យហ៊ុនសែនវិលត្រឡប់ទៅសភាពការដើមវិញពេលនោះសូមយើងងើបឡើងវិញយើងធ្វើសកម្មភាពដោយដើមវិញតែអបមាមើលហ៊ុនសែនគាត់នៅតែរឹងតឹង
គាត់មិនខ្វល់ដូចគាត់ថាបជារៀងទីតនីសក់យើងគេមើលងាយយ៉ាងម៉េចគាត់អត់ខ្វល់គាត់ចង់នៅតែក្រៅអំណាចពេលនោះដូចខ្ញុំបានស្ដាប់បទសម្ភាសន៍មុននេះបន្តិចថាបជារៀងប្រហែលជាពេលនោះត្រំលែងបានហើយហើយអត់មានណាទុកអង្វរគាត់ទេគាត់ថាដល់តហើយពេលនោះគាត់នឹងងើបដល់ខ្លួនគាត់ពេលនោះយើងត្រូវតែអំពីលឿនម្ដងទៀតថាបជារៀងងើបហើយអត់មានណាទុកជាប់ទេសូមឲ្យកងកម្លាំងប្រដាប់អាវុធម្ដងទៀតកុំទៅបាញ់ប្រហារបាញ់រះទៅលើបជារៀងសូមឲ្យនៅស្ងៀមកងកម្លាំងប្រដាប់អាវុធចេញមកពីបជារៀងកុំសម្លាប់រះសូមឲ្យនៅស្ងៀមឲ្យបជារៀងលោកងើបលោកតវ៉ាដោយសន្តិវិធីទៅហើយខ្ញុំពេលនោះក៏ខ្ញុំសូមអំពីលនេះសូមឲ្យបងប្អូនរក្សាដូចថាភាពថ្លៃថ្នូររបស់យើងជំហរអហិង្សារបស់យើងយើងតវ៉ាយើងតវ៉ាយើងត្រូវតែធ្វើបាតកម្មប៉ុន្តែដោយសន្តិវិធីដោយតែយើងធ្វើបាតកម្មជាមួយគ្នាជាមួយលោកកឹមសុខាហើយខ្ញុំសំរងស៊ីកាលពីឆ្នាំ2013គឺរហូតដល់ដើមឆ្នាំ2014មុននឹងគេមកបាញ់បាហាបាញ់រះមកលើយើងគឺយើងរក្សាភាពថ្លៃថ្នូរស្ងប់ស្ងាត់អហិង្សាសន្តិវិធីជានិច្ចសូមឲ្យរក្សាជំហរនឹងជានិច្ចជាកាលហើយគង់តែមានដំណោះស្រាយទេហ៊ុនសែនមិនមែនអមតៈទេហ៊ុនសែនធ្វើខុសច្រើនណាស់ឥឡូវនេះអន្តរជាតិពិភពលោកទាំងមូលពីខោចទោះសូម្បីតែនៅក្នុងជួរគណៈបកប្រជាជនគេដឹងខ្លួនគេដឹងថាហ៊ុនសែនធ្វើខុសហេតុហើយអញ្ចឹងថាមានដំណោះស្រាយចេញមកពីផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាតែម្ដងដែលអ្នកគេទីមិនអាចអត់ត្រមជាមួយហ៊ុនសែនបានទៀតគេនឹងចាត់វិធានការពីផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាតែម្ដងបាទអរគុណលោកសំរិទ្ធីតើលោកមានអីបន្ថែមទៀតទេចំពោះអ្វីដែលខ្ញុំមិនបានសួរលោកបាទសូមជឿខ្ញុំសូមបញ្ជាក់ថាឥឡូវនេះសហរដ្ឋអាមេរិកទីវាយចំគេចាប់ផ្ដើមដាក់ទណ្ឌកម្មដាក់លើបុគ្គលអត់ទាន់មានបិទជីសាអត់ទាន់មានកាត់ជំនួយអីធំដុំទេគេបានសម្រេចថាគេដាក់ទណ្ឌកម្មលើបុគ្គលឲ្យប៉ះពាល់តែផលប្រយោជន៍បុគ្គលនឹងគឺហ៊ុនសែនខ្លួនឯងក្រុមគ្រួសារហ៊ុនសែនដោយកូនហ៊ុនសែនអីលោកអីហ៊ុនម៉ាណីម៉ាណែតអីហ្នឹងมันអាចទៅសហរដ្ឋអាមេរិកបានទៀតហើយពួកហ្នឹងចង់ទៅសហរដ្ឋអាមេរិកដើម្បីទៅបញ្ចុះបញ្ចោដើម្បីយកលុយទៅទិញខ្មែរខ្លះដែលចង់បានលុយបានតំណែងបានផលប្រយោជន៍ផ្ទាល់ខ្លួនឲ្យបម្រើគណៈបកប្រជាជនទៅអស់បានហើយគេឈប់ឲ្យទៅហើយប៉ុន្តែអ្វីដែលសំខាន់ជាងនេះទៅទៀតណាលោកហ៊ុនសែនចេះតែថាស្អប់សហរដ្ឋអាមេរិកមិនចូលចិត្តសហរដ្ឋអាមេរិកប៉ុន្តែចាយទៅលុយដុល្លារអាមេរិកហើយបញ្ជូនកូនចៅទៅទៅទៅសហរដ្ឋអាមេរិកបងប្អូនកូនចៅគេឲ្យទៅរស់នៅសហរដ្ឋអាមេរិកគេឲ្យលុយទៅទិញផ្ទះទិញទ្រព្យសម្បត្តិយកលុយទៅលាក់នៅធនាគារគេទិញអនុណាត់គេទិញភោជនីយដ្ឋានឲ្យកូនចៅគេរកស៊ីដូចនេះគេត្រូវទៅមកទៅមកសហរដ្ឋអាមេរិកទៅសួរបងប្អូនកូនចៅគេដែលរស់នៅជីនោះទៅគ្រប់ក្រុមគ្រប់សម្បត្តិគេមើលលុយកាក់គេទៅដើរលេងគេទៅយកឲ្យប្រពន្ធគេទៅដើរលេងគេមានផ្ទះសម្បែងដូចនេះចង់ទៅរស់នៅសហរដ្ឋអាមេរិកទេពីព្រោះសហរដ្ឋអាមេរិកមានជនជាតិខ្មែររស់នៅច្រើនហើយចិត្តកលាស់លៀននេះអោះហើយទៅទីណាក៏មានវត្តអារាមមានទាំងភូមិខ្មែរដូច្នេះអ្នកដែលធ្លាប់រស់នៅសบายនៅស្រុកខ្មែរបើយកលុយទៅសហរដ្ឋអាមេរិករស់នៅវាធូរហើយលាក់ខ្លួនបានងាយបើទៅស្រុកណាដល់ជ័យទៀតអត់ទៅមានខ្មែរមិនមែនមានខ្មែររាប់ម៉ឺនរាប់សែនទេអត់មានវត្តអារាមអត់មានហាងកន្ទាវអត់មានអីប្រហែលពិបាករស់នៅអត់ទៅចេះភាសាអីគេប្រហែលពិបាករស់នៅតែដោយសហរដ្ឋអាមេរិកទៅលាក់ខ្លួននៅនោះស្រួលដល់សហរដ្ឋអាមេរិកគេដឹងចឹងគេថាឈប់ឲ្យមកឥឡូវអ្នកដែលធ្លាប់ចូលចិត្តទៅមកសហរដ្ឋអាមេរិកគេឈប់ឲ្យមកបានពួកហ្នឹងចាប់ដើមប្រតិកម្មកាលមុនគេគម្រាមនេះគម្រាមនោះហ៊ុនសែនគាត់ថាអត់ខ្វល់ដល់គេថាឥឡូវគេឈប់ឲ្យទិដ្ឋាការឈប់ឲ្យវីសាចូលសហរដ្ឋអាមេរិកអូពេលនោះបានស្លន់ស្លោសុំអូស្ដាប់អបអរសាទរអាមេរិកសូមមេត្តាគិតឡើងវិញទៅណាកុំចាត់វិធានការបែបហ្នឹងអវិធានការហ្នឹងប៉ះពាល់ទៅផលប្រយោជន៍ខ្លួនឯងហ្នឹងអញ្ចឹងខ្លួនខ្វល់តែពេលណាដែលខ្លួនឯងខូចខាតផលប្រយោជន៍ជាបុគ្គលផលប្រយោជន៍ផ្ទាល់ខ្លួនមិនគិតពីផលប្រយោជន៍ជាតិទេហ៊ុនសែនមិនដែលគិតពីផលប្រយោជន៍ជាតិមិនដែលគិតពីទុកលំបាកប្រជារាស្ត្រដល់ណាទេតើតែប៉ះផលប្រយោជន៍ខ្លួនឯងកូនចៅខ្លួនឯងប៉ះពួកខ្លួនហើយអ្នករកស៊ីខិលខូចជាមួយខ្លួនបាទពេលហ្នឹងបានគាត់ចាប់ផ្ដើមខ្វល់បន្តិចនេះយើងធ្វើឲ្យគាត់កាត់ទៅខ្វល់ថែមទៀតបាទអរគុណលោកសំរងស៊ីហើយខ្ញុំបាទសូមជម្រាបលាលោកថាត្រឹមនេះសិនបាទអរគុណជម្រាបលា